មានមកាក់មានស្វាយហើយមានចេកមានចេកហើយមានលហុងមានការ៉ុតហើយនេះទឹកប្រហុកអំបិលកាពិអញ្ចឹងមកញ៉ាំជាមួយលីលីទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នានៅក្នុង YouTube ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកញ៉ាំមជូរជាមួយខ្ញុំគេហៅកាត់តមាក់តេងតេងតេងមកញ៉ាំជាមួយ Yes អកអតាមញ៉ាំផងសកអរីនេះមានបែកគួរមានមកាក់មានស្វាយហើយមានចេកមានចេកហើយមានលហុងមានការ៉ុតហើយនេះទឹកប្រហុកអំបិលកាពិអញ្ចឹងមកញ៉ាំជាមួយលីទាំងអស់គ្នាលហុងជីមខបជីញ៉ាំជាមួយប្រហុកវ៉ាវញ៉ាំងជួយញ៉ាំបានហើយគេជួយញ៉ាំបានញ៉ាំបាចាស់យើងណាញ៉ាំជាមួយទឹកប្រហុកអូឆ្ងាញ់មែនតើអូខេប៉ុណ្ណឹងសិនចុះលីលីសូមអរគុណចានដល់ការតាមដានទស្សនាវីដេអូរបស់លីលីចានលីលីនឹងមានវីដេអូជាច្រើនទៀតដើម្បីឲ្យអ្នកទាំងអស់គ្នាទស្សនាអញ្ចឹងបាយបាយអូខេបាយបាយ